ឆ្នាំរងនេះគឺរិស័យពីថាឡើងចុះមិនទៀងទេនិយាយទៅទៅឡើងខ្លាំងទៅចុះខ្លាំងហើយឆ្នាំរងបើនិយាយទៅមានបរិវារខ្លោបខ្លាចច្រើនប៉ុន្តែប្រយ័ត្នមានទុកមានទោសដោយសារមាត់ប្រអិលនឹងឲ្យសម្គាល់ហ្នឹងហើយមួយទៀតប្រយ័ត្នគ្រោះថ្នាក់ចរាចរណ៍ប្រយ័ត្នបញ្ហាដំគីដំពោកដំសាច់ឬក៏បញ្ហាជំងឺបើសិនជាមនុស្សស្រីច្រើនបញ្ហារោគស្ត្រីផងដែរណារៀងវ័យចាស់បន្តិចនឹងរាសីមនុស្សឆ្នាំរោងនេះមានការឡើងចុះបើឡើងខ្លាំងចុះខ្លាំងចឹងឲ្យមានការប្រយ័ត្នបន្តិចអាសាស្រោចទឹកកាត់គ្រោះណាស្លៀកសពាក់សណាបើគោរពព្រហ្មញ្ញសាសនានិងពុទ្ធសាសនាបានខ្ជាប់ខ្ជួននឹងអាចជួយបានខ្លះប៉ុន្តែបើសិនជាមិនបួសឬក៏មិនបួសជាសង្ឃឬបួសសឬក៏បួសជាតបោះអីទេយើងក៏អាចសង្រួមការវិចារចិត្តយើងអាចអានសភុពធរឬក៏អាសាស្រោចទឹកកាត់សនេះស្រោចទឹកហ្នឹងគឺឆាក់សកាត់គ្រោះលើករិស័យនឹងអាចារ្យចាស់ចាស់គាត់អាចនឹងជួយបានហើយគឺការងារហ្នឹងហើយនឹងរកលោកបាន2អង្គហ្នឹងហ្នឹងតិចផុតក៏បាន1អង្គណាហ្នឹងយើងត្រូវអាសាក្នុងការស្រោចទឹកកាត់គ្រោះនឹងជារៀងរាល់ឆ្នាំបើយកល្អមួយឆ្នាំ2ដងអីចឹងទៅ3ដងចឹងទៅចុងឆ្នាំដើមឆ្នាំកណ្តាលឆ្នាំចុងឆ្នាំចឹងទៅនឹងមួយវិញទៀតបើតកតងនឹងគូក្រងគូស្នេហ៍នឹងហើយឆ្នាំរោងបើមនុស្សស្រីអាភ័ព្វជាងមនុស្សប្រុសនឹងច្រើនគូក្រងនឹងមិនយល់ចិត្តឬក៏នឹងហើយបែកគ្នាម្ដងទៅទៅជួបគ្នាវិញហ្នឹងទៅហ្នឹងហើយហើយច្រើនរែកពុននៅក្នុងគ្រួសារស្មុគស្មាញច្រើនគូក្រងឬគូស្នេហ៍ឬគូសង្សារគឺការសម្រេចចិត្តរួមរស់ជាមួយនឹងគ្នាយកពេលយូរវែងឆ្ងាយយូរអង្វែងអញ្ចឹងត្រូវមើលណាមើលឆ្នាំមើលពងមើលធាតមើលថ្ងៃមើលខែនឹងឲ្យមើលពីស្រឡោកឈ្មោះទៅទៀតយកមកគូបកងគ្នានឹងឲ្យដើម្បីឲ្យដឹងថាតើនឹងឆុងឬមិនឆុងនឹងឲ្យតាមក្បួនខ្មែរនឹងត្រូវនៀកជាមួយគ្នាអត់ឲ្យត្រូវជាមួយនឹងពងធាតនឹងឲ្យត្រូវទាំងឆ្នាំទាំងថ្ងៃទាំងខែនឹងអត់នឹងទាំងម៉ោងទៀតដល់មើលឲ្យល្អអត់ណាហ្នឹងហើយដេញមើលអត់មើលដល់ម៉ោងមើលដល់នាទីទៀតនោះហ្នឹងហើយនឹងដើម្បីអីដើម្បីយងធៀបយងសង្រែងគ្នាហ្នឹងហើយហើយដើរហើរហ្នឹងប្រយ័ត្នបំផុតគ្រោះថ្នាក់ចរាចរណ៍ហើយជំងឺប្រយ័ត្នតកតងជាមួយនឹងរឿងដំគីឬក៏តបៅប្រភេទតបៅរលាកឬក៏ប្រភេទជំងឺរ៉ាំរ៉ៃណាឲ្យដឹងឲ្យដឹងប្រមាណចំណុចហ្នឹងដែលឆ្នាំរោងត្រូវប្រយ័ត្នហើយតកតងជាមួយនឹងប្រយ័ត្នមួយទៀតគឺបញ្ហាលើខ្លាញ់ឬស្គរតើតោងជាមួយនឹងចំណីអាហាររបស់ហុកចុកថ្ងៃនេះគឺមិនមែនលេងទេអញ្ចឹងឲ្យប្រយ័ត្នរឿងតើតោងសុភាពឈាមហើយនឹងការហក់ឡើងនៃជាតិស្ករនៅក្នុងឈាមហ្នឹងហើយអញ្ចឹងបានហ្នឹងហើយចាស់បុរាណលោកតែងតែប្រិតព្រៀងរបបអាហារណាអញ្ចឹងបានចាស់បុរាណអាយុវែងហ្នឹងគឺប្រិតព្រៀងរបបអាហារការទទួលទានដំណេកការទទួលទានទឹកហ្នឹងហើយនឹងការសិក្សាវិបស្សនាអប់រំចិត្តហ្នឹងហើយហើយភាគច្រើនគឺពីសម័យដើមឡើងប្រើតែថ្នាំខ្មែរថ្នាំត្រាំស្រាថ្នាំដុសជាមួយទឹកអង្ករដុសជាមួយទឹកដងភ្លើងដុសហ្នឹងហើយហើយនឹងថ្នាំស្ងោថ្នាំសូនជាគ្រាប់ប្រហែលមុខហ្នឹងហ្នឹងហើយខ្លះទៅក៏ប្រើថ្នាំស្ពងថ្នាំមូជក់ថ្នាំដេកត្រាំហ្នឹងហើយថ្នាំខ្មែរយើងមានប្រហែលប្រភេទហ្នឹងហើយចាស់បុរាណពីសម័យមុនហ្នឹងគឺអាយុវែងណាស់ហ្នឹងហើយដោយសារតែការរស់នៅគឺនិយមការរស់នៅតាមបែបធម្មជាតិការព្យាបាលក៏តាមបែបធម្មជាតិហ្នឹងឯង